និយាយក៏ហក់ក្នុងន័យល្អបាបដែរឬអត់ហ្នឹងបាបវាមិនមែនបាបធ្ងន់ធ្ងរអីទេតិចតួចនៅក្នុងការបាបដែលកើតឡើងនៃគណៈចិត្តរបស់យើងហ្នឹងបាទនិយាយក៏ហក់នៅក្នុងន័យល្អចិត្តល្អបាទញោមញាតញាតិញោមពួកកន្លងមកជាពុទ្ធបរិស័ទខ្មែរយើងមានរឿងក៏ហក់លេងក៏ហក់ក្នុងន័យល្អអីចឹងណាបាទមានគាត់សួរថាតើមានបាបមានទោសអីដែរអត់បាទតាមពិតយើងចង់ដឹងថាមានបាបឬមិនបាបយើងសិក្សាពីបាបហ្នឹងសិនណាដូចម្ដេចដែលហៅថាបាបមានន័យថាអំពើអាក្រក់ដែលកើតចេញពីចិត្តឬក៏ចិត្តអាក្រក់ហ្នឹងហើយបុណ្យមានន័យថាអំពើល្អដែលកើតចេញពីចិត្តនឹងវានៅក្នុងចិត្តតែមួយល្អមួយអាក្រក់បាបបុណ្យហ្នឹងណានឹងយើងសិក្សាពីបាបបុណ្យហ្នឹងទៅយើងដឹងអញ្ចឹងងាកមកវិញតើតើនឹងនិយាយក៏ហក់លេងក៏ហក់ក្នុងន័យល្អហ្នឹងមិនមែនថាมันមានបាបមានទោសទេតែមានតិចតួចបាទណាអាត្មាលើកឧទាហរណ៍ដូចជាញោមមានកូនង៉ែតអញ្ចឹងពេលដែលកូនរបស់ញោមឈឺញោមត្រូវไปច្រកថ្នាំហើយក្មេងៗពេលណាដែលថ្នាំល្វីងគាត់អត់លេបអត់ហូបទេអញ្ចឹងញោមថាបើមិនផឹកថ្នាំលេបថ្នាំហ្នឹងទេត្រូវឆ្មាអោងខាំមិនសំបីតែប៉ុណ្ណោះទេខ្លួនអាត្មាបន្ទាល់កាលនៅពីតូចញោមស្រីញោមប្រុសប្រាប់អញ្ចឹងពេលដែលឈឺមិនលេបថ្នាំពួកវាល្វីងហើយក្មេងតែល្វីងទាំងក្មេងគេក្មេងអាត្មាមានបណ្ណាចង់លេបថ្នាំអញ្ចឹងគាត់ធូរអញ្ចឹងគាត់ថាមិនលេបថ្នាំហ្នឹងឆ្មាអោងខាំហើយអញ្ចឹងយើងភ័យខ្លាចឲ្យឆ្មាអោងហ្នឹងក៏លេបថ្នាំហ្នឹងទៅអញ្ចឹងសួរថាតើការកុហកការផលរបស់ឪពុកម្ដាយរបស់យើងអញ្ចឹងនៅក្នុងន័យអាក្រក់អត់នៅក្នុងចិត្តអាក្រក់អត់តើអត់ទេដោយសារតែស្រឡាញ់កូនហើយគាត់គ្មានអបាយណាមួយក្នុងការនិយាយបញ្យល់កូនអញ្ចឹងទៅក៏កុហកចេះចុះតិចតួចអញ្ចឹងទៅចា៎បាទមួយទៀតតើតើនឹងយុទ្ធសង្គ្រាមឬក៏ធ្វើសង្គ្រាមរវាងគូបដិបត្តិអញ្ចឹងរវាងមេតបនិងមេតបបើសិនបើសភាពការមិនសូវស្រួលគេចាប់ផ្ដើមចរចាគ្នាអញ្ចឹងអាពាក្យចរចាយុទ្ធសាស្ត្រនយោបាយហ្នឹងវាមានពាក្យពិតខ្លះឬក៏ពាក្យការទូតខ្លះឬក៏ពាក្យមិនពិតខ្លះប៉ុន្តែសួរថាគាត់និយាយពាក្យការទូតក្តីពាក្យមិនពិតនឹងក្តីដើម្បីអីគឺដើម្បីសន្តិភាពគឺមិនមែនមានបំណងចង់ឲ្យកទុះសង្គ្រាមកើតសង្គ្រាមអីនោះទេអញ្ចឹងសួរថាតើចិត្តនឹងចិត្តអីចិត្តល្អចិត្តអាក្រក់ចិត្តល្អថាប៉ុន្តែគាត់ថាគាត់និយាយពាក្យមុសាអញ្ចឹងណាអញ្ចឹងវាបាបហ្នឹងបាបត្រង់ថានិយាយពាក្យមិនពិតហ្នឹងប៉ុន្តែគាត់ថាបាបវាមិនមែនបាបធ្ងន់ធ្ងរអីទេតិចតួចនៅក្នុងការបាបដែលកើតឡើងនៃគណៈចិត្តរបស់យើងហ្នឹងបាទចូលរួមចែកម្លែកធម្មទានប៉ុណ្ណឹងបាទអនុមោទនា